ហាលីប្រាប់ប្រាក់កម្លាំងសភាពចង់សកត់ទៅកាន់ប៉ៃសុនជុននិយាយថាលោកគ្រូរបស់ឯងគ្មានចេតនាអាក្រក់ទេក៏ប៉ុន្តែបន្ទាប់ពីមិនបានឃើញខ្ញុំនៅទីនេះឯងក៏បានធ្វើបាបមនុស្សក្រោមអាវ៉ាត់របស់ខ្ញុំហើយហាមើលទៅលោកគ្រូរបស់ឯងដឹងថាខ្ញុំគឺជាមនុស្សដែលបំបីមកដល់កម្រិតទី4ថ្មីថ្មីចង់តែសារបងកម្លាំងរបស់ខ្ញុំហើយអញ្ចឹងល្អដែរតាដែលខ្ញុំនៅពេលនេះក៏បានប្រាប់ប្រាក់កម្លាំងធ្វើបាបឯងវិញម្ដងខ្ញុំគឺមិនក្រាញចិត្តទេនិយាយខ្លាំងខ្លាំងទៅកាន់លោកគ្រូរបស់ប៉ៃសុនជុនមិនហើយនៅវខាត់នៅខាងក្រៅពិនិត្យមើលបានឆ្អែតហើយនៅព្រោះសិនបើមកបញ្ញាប់ចូលមកទេដូច្នេះហើយមុខមាត់កូនសិស្សរបស់លោកប្រកាសជានៅត្រូវខ្ទេចខ្ទីអស់ហើយលូវីជីងផ្លាស់ទីចូលមកជួយកូនសិស្សរបស់គាត់និយាយសើចទាំងសប្បាយចិត្តដូច្នេះសម្លាញ់ហានក៏បានដឹងពីវត្តមានរបស់ខ្ញុំស្ថិតនៅទីកន្លែងនេះយូរណាស់មកហើយដោយអារម្មណ៍ស្មារតីទេវភាពរបស់សម្លាញ់ហានគឺពិតជាខ្លាំងអស្ចារ្យខ្ញុំគឺសុំសរសើរចេញពីចិត្តតែម្ដងដោយបញ្ហាទាំងអស់នេះវាគឺជាកំហុសរបស់គាត់ដែលជាមនុស្សចំណាស់ម្នាក់នេះលើកដៃឡើងគោរពអធិស្ឋានទៅកាន់ហាលីហើយនឹងមូផេលីងផងដែរហាលីរបស់យើងនិយាយតបទៅវិញណាស់ហើយក៏ប៉ុន្តែលោកគឺចង់តេស្តសារបងសមត្ថភាពរបស់ខ្ញុំហេតុអ្វីបានជាចាំបាច់ខ្ចីដៃកូនសិស្សរបស់លោកធ្វើបែបនេះហើយបើអញ្ចឹងរវាងពួកយើងទៅពីរគួរណាស់តែបើចូលឆាកបញ្ចុចគ្នាតេស្តសារបងគ្នាមើលទៅលោកវីជីងនិយាយសើចទាំងហួចចិត្តហើយមើលទៅសម្លាញ់ហានគឺជាមនុស្សម្នាក់ដែលមិនចេះអត់ឱនឲ្យអ្នកដទៃដោយងាយងាយទេដូច្នេះលោកវីជីងគាត់គឺជាមនុស្សដែលស្ថិតនៅក្នុងកម្រិតទី4ដំណាក់កាលកណ្ដាលក៏ជាព្រះរាជាធំនៅក្នុងបធានជីផងដែរគាត់និយាយប្រាប់ណែនាំឈ្មោះខ្លួនឯងខ្ញុំគឺឈ្មោះលូវីជីងដែលជាព្រះរាជាធំនៅក្នុងបធានជីហើយដល់កាប់ពិតទៅមូលហេតុដែលគាត់បានមកដល់នៅពេលនេះគឺសុំជំនួយពីនវខាត់ហានតែប៉ុណ្ណោះគ្រាន់តែថារឿងគ្រប់យ៉ាងនេះវាគឺពិបាកនៅក្នុងការនិយាយប្រាប់នៅពេលនេះខ្លាំងណាស់ម្ល៉េះគាត់ក៏បានបកគលបន្តគុជមួយទៅកាន់ហានលីនិងជាប្រាប់បន្តបន្ទាប់ពីពួកយើងទាំងអស់គ្នាបញ្ចប់សកម្មភាពនៃការជួបជុំនៅក្នុងទីក្រុងធានឆឹងនេះអញ្ចឹងខ្ញុំដែលជាមនុស្សចំណាស់ម្នាក់នេះសូមអញ្ជើញសម្លាញ់ហានទៅតាមទីតាំងដែលបានកំណត់នៅក្នុងផ្លាកបញ្ជាត្បូងមួយនេះហើយបន្ទាប់មកខ្ញុំនឹងនិយាយបញ្ចូលប្រាប់រឿងគ្រប់យ៉ាងឲ្យសម្លាញ់ហានបានដឹងក៏ដូចជាមានឱកាសសំណាងជូនទៅដល់សម្លាញ់ហានផងដែរហាលីក៏ប្រើកម្លាំងសង្កេតមើលបន្តគុជមួយនេះវាក៏មានទីតាំងមួយដែលត្រូវបានកំណត់នៅខាងក្នុងយកវាមកដោយសារទុកទៅងើបក្រោកឡើងនិយាយទៅកាន់លូវេជិងសុំចេញនៅវខាតខ្ញុំគឺមិនបានជូនដំណើរទេយល់ទៅហាលីគឺនិយាយតែគ្មានការគូសំដោយសារតែលូវីជិងធ្វើដាក់ហាលីមុនហាលីក៏តបស្នងទៅវិញបែបនេះដែរហាលីគិតក្នុងចិត្តតាក់ទងជាមួយនឹងប៉ាធានជីគឺធ្លាប់បានលឺលបងឆិនធីងកុនក៏និយាយប្រាប់តាក់ទងជាមួយនឹងប៉ាធានជីខ្លះៗដែរក៏ប៉ុន្តែខ្ញុំគឺមិនដែលមានការពាក់ព័ន្ធជាមួយនឹងប៉ាផ្លូវសុចរិតទេហើយថាហេតុអ្វីបានជាពួកគេស្វែងរកខ្ញុំដោយសម្ងាត់និងមានភាពប្រុងប្រយ័ត្នចឹងតើពួកគេគឺពិតជាត្រូវការខ្ញុំឲ្យទៅជួយមែនទេមកពេលនេះក៏និយាយអរគុណហាលីអរគុណអ្នកប្រុសដែលបានលូកដៃជួយសង្គ្រោះខ្ញុំនៅពេលនេះតែហាលីនិយាយប្រាប់គ្មានបញ្ហាអ្វីទេដើមឡើយពួកគេទាំងអស់គ្នាគឺចង់ស្វែងរកខ្ញុំតែប៉ុណ្ណោះហើយដូច្នេះពួកគេក៏បានធ្វើនាងមានការខ្ជិបអានចឹងហើយចំណែកឯមុខភីលីងនេះក៏បានដឹងច្បាស់រឿងគ្រប់យ៉ាងពិភពរបស់អ្នកហ្វូខានមនុស្សទាំងអស់គ្នានៅខាងក្រៅពួកគេទាំងអស់គ្នានោះក៏បានចាត់ទុកខ្ញុំគឺជាចំណុចខ្សោយរបស់អ្នកប្រុសហើយខ្ញុំគិតថានឹងមានរឿងបែបនេះម្ដងទៀតកើតឡើងនៅថ្ងៃមកហើយអញ្ចឹងឯងខ្ញុំក៏បានព្យាយាមហ្វូខាត់ទាំងយប់ទាំងថ្ងៃបង្កើននូវសមត្ថភាពដើម្បីអាចការពារខ្លួនឯងបាននៅថ្ងៃមកទៅខ្ញុំក៏មិនចង់អត់ទាញអ្នកប្រុសមកពិបាកជាមួយនឹងខ្ញុំទៀតទេហាលីរបស់យើងនិយាយថាមិនអីទេដោយការតាំងចិត្តរបស់នាងគឺពិតជារឹងមាំបើតើទៅជាមួយនឹងការហ្វឹកហាត់គឺមិនចាំបាច់ព្យាយាមបញ្ញាបញ្ញាពេកឡើយដែលខ្ញុំបានដឹងថារយៈពេលថ្មីថ្មីនេះនាងក៏ពិតជាខំប្រឹងព្យាយាមហ្វឹកហាត់ពិតមែនបើតើទៅជាមួយនឹងការខ្លាចខ្លាចធ្វើជាបន្ទុករបស់ខ្ញុំដូច្នេះនាងគឺមិនចាំបាច់បារម្ភទេនាងគឺអាចធ្វើអ្វីបានគ្រប់យ៉ាងដោយសេរីតាមចិត្តនាងចង់បានហើយម្យ៉ាងទៀតនេះវាគឺជាកិច្ចសន្យារបស់ខ្ញុំសន្យាចំពោះនាងផងដែរអូត្រូវហើយបើនិយាយអញ្ចឹងតើទៅជាមួយនឹងសិស្សច្បងលូគាត់គឺស្ថិតនៅទីណាដែរមកពេលនេះនាងក៏និយាយប្រាំព្រឹទ្ធាចារ្យលូដូចជាគឺត្រូវបានកោះហៅចូលរួមពិភាក្សានៅក្នុងសាលប្រជុំនៅក្នុងទីក្រុងថេនឆាំងហាលីនិយាយប្រាប់ល្អណាស់អញ្ចឹងបើតើទៅជាមួយនឹងនៅខាងក្រៅគឺមានគ្រោះថ្នាក់ខ្លាំងណាស់ដូច្នេះហើយនាងគួរណាតែហ្វឹកហាត់នៅទីកន្លែងនេះរងចាំខ្ញុំហើយនឹងសិស្សច្បងលូត្រឡប់មកវិញពួកយើងនឹងទៅកាន់ប៉ាក់លូយុនហើយនេះគឺជាទីផ្សារការកណ្ដាលនៃសម្ព័ន្ធទាំង9នឹងឯងហាលីមកដល់ទីនេះអ្នកយាមពីរអ្នកលើកដៃអនុគ្រោះរាជវង្សតែជានរណាគេទៅហាលីយើងនឹងមានសញ្ញាសកលខ្លួននៅប៉ាក់លូយុនចេញមកខ្ញុំគឺជាព្រះរាជាធំនៅក្នុងប៉ាក់លូយុនឈ្មោះថាហាលីមកទីនេះគឺដើម្បីរកសិស្សច្បងរបស់ខ្ញុំលូហើយដូច្នេះពួកគេបានអនុញ្ញាតឲ្យហាលីចូលហាលីប្រប្រាស់អារម្មណ៍ស្មារតីទិដ្ឋភាពសង្កេតមើលប៉ុន្តែគឺត្រូវបានកម្លាំងនៅទីនេះរារាំងមុននឹងចូលទៅហាលីក៏និយាយសួរពួកគេផងដែរតើនរណាគេទៅគឺជាថ្នាក់ដឹកនាំជាន់ខ្ពស់ដែលបានគ្រប់គ្រងនៅកម្មវិធីជួបជុំនៅពេលនេះនៅវេលាម្នាក់នេះនិយាយប្រាប់ថាម្ចាស់សម្ព័ន្ធវៃវូយ៉ាគឺគ្មានវត្តមាននៅទីនេះទេដូច្នេះនៅបានចាត់ចែងនៅទទួលបន្ទុកនៅក្នុងទីក្រុងធានឆឹងនោះគឺជាព្រះរាជាអ៊ូពេងដែលមកពីប៉ប៉ៃយឺយរួមទៅនេះគឺជាអ៊ូពេងនឹងឯងគឺមិនឈ្មោះថាវូហើទេអេដមីនក៏សូមអធិស្ឋានផងដែរហាលីគិតថានេះគឺជាសំណាងល្អហើយដែលវៃវូយ៉ាគឺមានស្ថិតនៅទីនេះអញ្ចឹងក៏បានដើរចូលទៅខាងក្នុងលុះហើយឃើញចឹងគឺពិតជាត្រេកអរអញ្ចឹងក៏បានហៅហាលីមកអង្គុយនៅក្បែរគាត់មកម្ចាស់ទៀតហាលីក៏សង្កេតឃើញមនុស្សចំណាស់លីងហូក៏គាត់ស្ថិតនៅទីនេះដែរគិតក្នុងចិត្តថាតើតាចាស់លីងហូម្នាក់នេះគាត់ធ្វើពុតធ្វើពុតធ្វើជាមិនស្គាល់ខ្ញុំមែនទេឬមួយក៏ដោយសារតែភាពអាម៉ាស់របស់គាត់បានធ្វើចំពោះខ្ញុំកាលពីលើកមុនដូច្នេះមនុស្សចំណាស់លីងហូកម្លាំងការវខារបស់គាត់គឺស្ថិតនៅក្នុងកម្រិតទី4ដំណាក់កាលកណ្ដាលហើយហាលីអង្គុយចុះមកលុះហើយគាត់ក៏និយាយប្រាប់ភ្លាមភ្លាមសប្អូនហាណាដោយសារតែសម្ព័ន្ធទាំង9គឺខ្លាចបាយការតាក់ទិនជាមួយនឹងរឿងការសម្ងាត់នៅក្នុងយោធាអញ្ចឹងក៏បានដាក់ច្បាប់បំ បំរាមហាមដាច់ខាតមិនឲ្យផ្ញើសារដំណឹងទៅខាងក្រៅឡើយកូននេះភ្លឹងគាត់ក៏និយាយដែរសម្លាញ់ហានមកនៅពេលនេះគឺចំពេលមិនល្អទេមុននេះបន្តិចគ្រួសារធំធំទាំង4ពួកគេបានរួមដៃគ្នាដើម្បីចេញមុខទៅទប់ទល់ជាមួយនឹងកុសប៉ុនបូឡានចំណែកឯនៅវខាត់ដែលស្ថិតនៅក្នុងប៉ាកផ្សេងៗដែលស្ថិតនៅទឹកដីឋានៈគឺកំពុងតែមកជួបជុំគ្នានៅក្នុងទីក្រុងធានឆឹងនេះផងដែរមិនយូរមិនឆាប់ទៀតទេពួកគេប្រកាសជានឹងចេញមុខទៅចាត់ការដោះស្រាយទប់ទល់ជាមួយនឹងស្ថានភាពដែលបានកាត់ឡើងនៅពេលនេះឆាប់ឆាប់ហើយហាលីនិយាយអរគុណទៅកាន់សម្លាញ់ឡានបាននិយាយប្រាប់បើតាក់ទិនជាមួយនឹងសង្គ្រាមនៅកុសប៉ុនបូឡានគឺកំពុងតែចាប់ផ្ដើមហើយចំណែកឯប៉ាធំធំផ្សេងៗទៀតដែលស្ថិតនៅទឹកដីឋានៈគឺប្រកាសជាពិបាកនៅក្នុងការជៀសវាងណាស់អញ្ចឹងពួកយើងទាំងអស់គ្នាគួរណាស់តែរងចាំស្ដាប់តាក់ទិនជាមួយនឹងផែនការសម្ព័ន្ធទាំង9រៀបចំមើលមើលតើពួកគេរៀបចំអ្វីខ្លះទៅភ្លាមភ្លាមលូវីជីងគាត់ក៏បានដើរចូលមកហាលីគឺក្នុងចិត្តគាត់ក៏មកចូលរួមដែរហើយបើតាមសង្កេតមើលឋានៈរបស់គាត់គឺប្រជាព្រះរាជាដ៏អស្ចារ្យដែលស្ថិតនៅប៉ាក់ផ្លូវសុចរិតពិតមែនភ្លាមភ្លាមមានមនុស្សម្នាក់ទៀតបង្ហាញខ្លួនមកផងដែរដែលគាត់គឺជាព្រះរាជាធំដែលស្ថិតនៅក្នុងប៉ាអូលេងឈ្មោះថាគូហ្វាំងតាងកម្លាំងនៅការហ្វឹកខាត់ស្ថិតនៅក្នុងកម្រិតទី4ដំណាក់កាលដំបូងចូលមកភ្លាមនិយាយសើចតាំងបាបដងទៅកាន់មនុស្សចំណាស់លេងហូតែនេះគឺជានៅហ្វឹកខាត់លេងហូតែមែនទេប្រជាកម្របបានជួបគ្នាណាព្រោះសម្បានលោកកាលពីមុននោះមិនលាក់ខ្លួននៅពីក្រោយខ្នងរបស់កុនសឺដែលស្ថិតនៅក្នុងប៉ាហួងហ្វាំងទេដូច្នេះហើយលោកក៏មិនអាចបំបែកកម្រិតមកដល់កម្រិតទី4ដំណាក់កាលកណ្ដាលនិងមានជីវិតមកដល់សប្តាហ៍ថ្ងៃនេះដែរតាចាស់លីងហ៊ូអង្គុយបិទភ្នែកមិនបាននិយាយស្ដីអ្វីតបទៅវិញទេដូច្នេះមនុស្សចំណាស់ម្នាក់នេះគាត់គឺមានឈ្មោះថាម៉ាជីមូកម្លាំងនៃការវឹកខាត់របស់គាត់ស្ថិតនៅក្នុងកម្រិតទី4ដំណាក់កាលដំបូងនិយាយតបទៅកាន់គូហ្វាំងតាំងវិញថាលោកគឺជាមនុស្សដែលស្ថិតនៅក្នុងប៉ាផ្លូវបិសាចដូច្នេះគឺមិនចាំបាច់និយាយអ្វីច្រើនទេពួកលោកម្នាក់ម្នាក់ដែលស្ថិតនៅផ្លូវប៉ាបិសាចគឺចូលចិត្តវាយកាន់កាប់ដណ្ដើមចឹកទឹកដីរបស់អ្នកដទៃទៅគ្រប់គ្រងហើយម្យ៉ាងទៀតស្ថិតនៅទីនេះគឺមានអ្នកហ្វឹកខាត់ជាច្រើនណាស់អញ្ចឹងលោកគួរណាស់តែគុំនិយាយពីស្ដីអ្វីផ្ដេសផ្ដាស់ឲ្យសោះប្រយ័ត្នមានបញ្ហាអ្វីកើតឡើងមិនដឹងខ្លួនមនុស្សចំណាស់លីងហូនិយាយថាសូមអរគុណហើយសម្លាញ់គូដែលបាននិយាយសួរសុខទុក្ខខ្ញុំនៅពេលនេះប៉ុន្តែចំពោះខ្ញុំគឺសុខសប្បាយល្អធម្មតាទេក៏សូមអរគុណទៅដល់សម្ព័ន្ធទាំង9ហើយមានចិត្តធម៌មេត្តាអនុញ្ញាតឲ្យប៉ហងហ្វឹងពួកយើងឈរជើងនៅទីកន្លែងនេះក៏ប៉ុន្តែទោះយ៉ាងណាបើតើទើជាមួយនឹងសន្តិភាពដែលកំពុងតែកាត់ឡើងនៅពេលនេះអ្នកហ្វឹកខាគូគួរណាស់តែប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងថាស្រួលមិនស្រួលប្រយ័ត្នកូសប៉ាន់មូឡានសម្រាប់លោកបាត់បង់ជីវិតដោយមិនដឹងខ្លួនទៅហាលីឃើញចង្អាយគិតក្នុងចិត្តថាហាក់មើលទៅពួកគាត់ទាំងអស់គ្នាគឺមានគំនុំជាមួយនឹងគ្នាតាំងពីដំបូងមកហេតុអ្វីបានជាសម្ព័ន្ធទាំង9ក៏ហៅពួកគាត់ទាំងអស់គ្នាមកប្រជុំគ្នានៅទីនេះអញ្ចឹងភ្លាមភ្លាមអ៊ូពេងគាត់ក៏បានផ្លាស់ទីចេញមកនៅទាំងអស់គ្នាលើកដៃអន់គ្រប់ចំណែកឯលូហៃគាត់គឺជាមនុស្សរូរីងើបឈរឡើងលើកដៃអន់គ្រប់ផងដែរហាលីអង្គុយធ្វើជាមិនដឹងអញ្ចឹងឯអ៊ូពេងនិយាយថាស្ថានភាពយោធានៅពេលនេះគឺសំខាន់អ្នកទាំងអស់គ្នាមិនចាំបាច់គួរសាមពេកទេពួកគាត់ទាំងអស់គ្នាក៏និយាយសួរម្ចាស់សម្ព័ន្ធរងស្ថានភាពកាត់ឡើងតាក់ទិនជាមួយនឹងជួកងតបយ៉ាងម៉េចហើយនៅពេលនេះម្ល៉េះអ៊ូពេងគាត់ក៏និយាយប្រាប់តាក់ទិនជាមួយនឹងស្ថានភាពដែលបានកាត់ឡើងនៅចរោភ្នំថេនតៃនៅពេលនេះគឺត្រូវបានបាត់បង់ការគ្រប់គ្រងហើយអញ្ចឹងឯនេះគឺជាស្ថានភាពដែលបានកាត់ឡើងនៅចរោភ្នំថេនតៃនឹងឯងពួកគាត់គឺកំពុងតែព្យាយាមទប់ទល់ជាមួយនឹងមនុស្សដែលស្ថិតនៅកុសប៉ុនមូឡានកូជីជៀនគាត់ក៏បានប្រើប្រាស់វិជាការផ្លាស់ប្ដូរព្រលឹងបូកការចិញ្ចៀដុំភ្លើងដ៏ធំនិយាយខ្លាំងៗទៅកាន់មនុស្សដែលស្ថិតនៅទឹកដីទ្វីបឋាននពួកឯងទាំងអស់គ្នាគឺប្រៀបបានដូចជាសត្វក្តានកំពុងតែរារាំងបញ្ឈប់នៅរទេះសេះទៅមុខមែនទេអញ្ចឹងគឺវាមិនអាចទៅរួចឡើយប្រើប្រាស់កម្លាំងដុំភ្លើងដ៏ធំគប់បំបុកជាមួយនឹងរបាំងការពារនៃចម្រុងភ្នំធៀនតៃបែកខ្ទេចមនុស្សទាំងអស់គ្នាគឺត្រូវបានស្លាប់បាត់បង់ជីវិតជាច្រើនគូហ្វាំងតាំងនិយាយតាំងបាបឬដងទៅកាន់សម្ព័ន្ធទាំង9របស់ប៉ូឡូគឺបានអះអាងថាគឺបានចូលរួមនៅក្នុងសង្គ្រាមនេះរយៈពេលជាច្រើនឆ្នាំហើយហើយថាអ្វីបានជាទីកន្លែងដ៏សំខាន់ដូចជាជ្រោភ្នំធៀនតៃត្រូវបានកុសប៉ាន់មូឡានវៃលុកបានយ៉ាងងាយដូចនេះអ៊ូពេងគាត់ក៏និយាយបកស្រាយប្រាប់តាក់ទិនជាមួយនឹងស្ថានភាពដែលបានកើតឡើងនៅជ្រោភ្នំធៀនតៃក៏ប៉ុន្តែគឺសុទ្ធតែជាមនុស្សដែលស្ថិតនៅក្នុងកម្រិតទី3ថ្មីថ្មោងតែប៉ុណ្ណោះដែលត្រូវបានបញ្ជូនទៅការពារនៃទីកន្លែងនោះហើយអ្នកដែលបានបាត់បង់ជីវិតមានតែ2នាក់តែប៉ុណ្ណោះក៏ប៉ុន្តែយ៉ាងណានៅក្នុងឡុងពេលដែលចាប់ផ្ដើមសង្គ្រាមគឺស្រាប់តែមានមនុស្សដែលឯកសណ្ឋានខ្មៅម្នាក់គឺប្រហែលជាមកពីកុសប៉ាន់មូឡានហើយពួកយើងគឺមិនដឹងពីប្រភពនិងប្រវត្តិរបស់មនុស្សម្នាក់នោះទេគឺបានប្រព្រឹត្តស្និវិជាខាព្រលឹងធ្វើឲ្យមានការប៉ះពាល់ទៅកាន់កម្លាំងនៃការការពារនៃជ្រុងព្រំធានតៃរបស់ពួកយើងម្ល៉េះនេះគឺជាដើមហេតុដ៏សំខាន់មួយដែលពួកយើងគឺមិនអាចគ្រប់គ្រងទប់ទល់ជាមួយនឹងមនុស្សដែលស្ថិតនៅកុសប៉ាន់មូឡានអ្នកទាំងអស់គ្នាឮចឹងហើយនិយាយទាំងខ្ជិបអើគ្រប់គ្រប់គ្នាតែម្ដងហើយវូពេងគាត់ក៏និយាយបន្តប្រាប់ថាវិធីសាស្ត្រនៃការហ្វឹកហាត់មនុស្សម្នាក់នោះគឺជាវិជានៅក្នុងការខាព្រលឹងហើយវាគឺជាវិជាដ៏ព្រៃផ្សៃខូខើបំផុតឮចឹងហើយកូននៃភ្លើងនឹងជាតាតុកផាំងនេះគឺជាព្រៃផ្សៃពេកហើយហាលីនៅហ្វេងក៏គិតក្នុងចិត្តតាមមនុស្សម្នាក់នោះដែលអ៊ូពេងបាននិយាយគេក៏បានខົບខិតនិងពាក់ព័ន្ធជាមួយនឹងអ្នកហ្វឹកហាត់វិជាអាក្រក់ដែលហាលីខ្លួនគេគឺត្រូវបានឃើញនៅក្នុងនគរហ្វឹងជានឹងតែមែនទេអញ្ចឹងហើយក៏បានងើបក្រោកឡើងនិយាយថាម្ចាស់សម្ព័ន្ធរងអ៊ូខ្ញុំគឺឈ្មោះថាហាលីដែលមកពីប៉ាលូយុនបើតើទៅជាមួយនឹងអ្នកហ្វឹកហាត់ដែលបានប្រើប្រាស់វិជាដ៏អាក្រក់បែបនោះ ខ្ញុំប្រហែលជាមានតម្រុយខ្លះៗអូពេងគាត់ក៏និយាយតាំងបាបគូសំទៅកាន់ហាលីរបស់យើងផងដែររីករាយណាស់ដែលបានស្គាល់គ្នានៅពេលដែលហាលីបាននិយាយប្រាប់ខ្ញុំក៏បានធ្វើដំណើរទៅកាន់នគរហ្វុងជៀនបានប្រទះជួបជាមួយនឹងមនុស្សមួយក្រុមពួកគេក៏បានប្រើប្រាស់វិជាស្រូបព្រលឹងមិនរើអើងមិនថាមនុស្សដែលស្ថិតនៅទឹកដីឋានៈឬមួយក៏មនុស្សដែលស្ថិតនៅកុសប៉ាន់មូឡានពួកគេក៏បានស្រូបយកព្រលឹងទាំងអស់ឬចឹងហើយអ្នកទាំងអស់គ្នានិយាយថាទង្វើបាបនេះគឺពិជាខុសខើពិតមែនហាលីនិយាយបន្តនៅពេលដែលគេព្រួយបារម្ភនៅពេលនេះសំខាន់ជាងគេនោះគឺកុសប៉ាន់មូឡានពួកគេគ្មានស្លឹកបៀដ៏អស្ចារ្យបែបនេះហើយហេតុអ្វីបានជាពួកគេគឺមិនប្រញាប់វាយបំបែកនៅសម្ព័ន្ធទាំង9គ្រប់គ្រងទឹកដីឲ្យបានឆាប់ឆាប់ទៅហេតុអ្វីបានជាអូបន្លាយពេលវេលាយូរដល់ថ្នាក់នេះខ្ញុំគិតថានេះវាគឺជារឿងដ៏ចម្លែកលីចងៃឧបេងគិតក្នុងចិត្តតាមកុសប៉ាមូឡានពួកគេប្រកាសជានឹងបានជួបបញ្ហាដែលបានកាត់ឡើងនៅក្នុងទឹកដីឋានៈដូចជានៅពេលនេះអញ្ចឹងដែរហើយហើយរឿងបញ្ហានេះវាក៏មានចំណុចគួរសង្ស័យច្រើនណាស់ឧបេងខ្លួនគាត់ផ្ទាល់គឺពិបាកនៅក្នុងការនិយាយវិនិច្ឆ័យប្រាប់ប្រាស់កម្លាំងចេញមកឲ្យពួកអ្នកទាំងអស់គ្នាស្ងាត់មាត់ហើយក៏បាននិយាយប្រាប់ថាបើតាក់ទិនជាមួយនឹងស្ថានភាពដែលបានកាត់ឡើងនៅពេលនេះពិបាកនៅក្នុងការនិយាយវិនិច្ឆ័យខ្លាំងណាស់សម្ព័ន្ធទាំង9ហើយនឹងកុសប៉ាមូឡានក៏បានធ្វើសង្គ្រាមជាមួយនឹងគ្នារយៈពេលជាច្រើនឆ្នាំមកហើយរងការខូចខាតទាំងសងខាងដូច្នេះពួកយើងដែលជាសម្ព័ន្ធទាំង9មិនអនុញ្ញាតឲ្យភាគីទី3អង្គុយចាំទទួលយកផលប្រយោជន៍បានទេបើដូចពាក្យសម្ដីដែលសម្លាញ់ហានបាននិយាយនោះវាប្រកាសជាមានរឿងអ្វីដែលត្រូវដាក់បាំងនៅពីក្រោយហើយប៉ុន្តែអ្វីដែលត្រូវព្រួយបារម្ភនៅពេលនេះកុសប៉ាមូឡានគេគឺសុទ្ធចិត្តប្រើប្រាស់កម្លាំងដ៏ខ្លាំងក្លារបស់ពួកគេដើម្បីវាយបំបែកនៅសម្ព័ន្ធទាំង9ដូច្នេះសម្ព័ន្ធទាំង9ពួកយើងគឺចាំបាច់ត្រូវការកម្លាំងជំនួយពីបឋមធំទាំងអស់ដែលស្ថិតនៅទឹកដីឋានៈនេះមកជួយរួមដៃគ្នានៅក្នុងកលៈទេសៈបែបនេះមិនខ្វល់ថាអ្នកទាំងអស់គ្នាគឺមានការខឹងស្អប់ជាមួយនឹងគ្នាយ៉ាងណាក៏ដោយគូណានតែទុកវានៅមួយឡែសិនទៅគូណានតែមកវាចំណាប់អារម្មណ៍ទប់ទល់ជាមួយនឹងកូលសប៉ាមូឡានដើម្បីការពារទឹកដីនិងប្រពៃណីទំនៀមទម្លាប់នៅក្នុងទឹកដីឋានៈពួកយើងឲ្យបានព្រោះសិនបើពួកយើងមិនរួបរวมទេដូច្នេះហើយទឹកដីទ្វីបឋានៈទាំងមូលប្រកាសជានឹងត្រូវបានបំផ្លាញនៅក្នុងជំនាន់ពួកយើងនេះហើយហាលីគិតក្នុងចិត្តព្រោះសិនបើដូចអ្វីដែលអូពេងកំពុងតែនិយាយនៅពេលនេះមែនស្ថានភាពនៅពេលនេះក៏បានឈានចូលនៅក្នុងសង្គ្រាមបាត់ទៅហើយហើយថាហេតុអ្វីបើជាអ្នកដឹកនាំនៅមហាអំណាចទាំង3ស្ថិតនៅទឹកដីឋានៈតបានបញ្ជាសកម្មភាពជាពិសេសគឺវៃវូយ៉ាដែលជាម្ចាស់សម្ព័ន្ធទាំង9ដែលគាត់នៅពេលនេះហេតុអ្វីបើជាមិនតបង្ហាញខ្លួនមកទៀតអញ្ចឹងតើគាត់កំពុងតែរៀបចំផែនការអ្វីមែនទេគាត់នេះភ្លើងនិយាយថាបើតើទិនជាមួយនឹងសម្ព័ន្ធធានដាវពួកយើងគឺស្ថិតនៅតំបន់ភូមិភាគខាងជើងគឺគួរណាស់តែលូកដៃជីជ្រែកតើទិនជាមួយនឹងបញ្ហាទាំងអស់នេះនៅតាមក្រោយប៉ុន្តែចំណាសម្លាញ់ហានពួកយើងដែលជាមនុស្សស្ថិតនៅសម្ព័ន្ធធានដាវក៏បានធ្វើដំណើរទៅកាន់នគរហ្វឹងយន់ដែលជាសមរភូមិជុំមុខនៃសម្ព័ន្ធទាំង9ក៏បានប្រជុំប្រឆាំងជាមួយនឹងមនុស្សដែលស្ថិតនៅសម្ព័ន្ធមូឡានផងដែរហើយបន្ថែមលើពីនេះទៀតក៏បានពំនាំដំណឹងដ៏អស្ចារ្យមកបន្ថែមទៀតផងដែរបើតើទិនជាមួយនឹងបញ្ហាការប្រយុទ្ធគ្នាជាមួយនឹងកុសប៉ុនមូឡានពួកយើងគឺមិនខ្លាចស្លាប់បាត់បង់ជីវិតទេប៉ុន្តែចំពោះអ្នកផ្សេងទៀតដែលជាមនុស្សស្ថិតនៅបាក់ផ្លូវវិស័យនិងបាក់ផ្លូវសុចរិតជាធម្មតាតែងតែធ្វើសកម្មភាពជារឿយៗបំពេញច្បាប់ទម្លាប់នៅក្នុងទឹកដីឋានៈតែងតែវាយធ្វើបាបដណ្ដើមយកទឹកដីអ្នកផ្សេងហើយថាហេតុអ្វីបានជានៅពេលនេះកំពុងតែជួបបញ្ហាបែបនេះទៅហើយអ្នកទាំងអស់គ្នានៅស្ងៀមមិនធ្វើសកម្មភាពអ្វីសោះអញ្ចឹងពេលសម្ដីគ្រប់យ៉ាងទាំងអស់នេះធ្វើឲ្យហាលីពេញចិត្តជាខ្លាំងអង្គុយញញឹមចំណែកឯអ្នកវខាត់ម៉ាគាត់ពិតជាអស់សំណើចកូននេះភ្លើងចូលមកអ្នកវខាត់ម៉ាតើលោកកំពុងតែសោចអ្វីបើនិយាយចឹងបាក់ផ្លូវសុចរិតរបស់លោកក៏បានបញ្ជូនអាលិតប៉ៃចូលរួមនៅក្នុងបាក់ដាបារារបស់ខ្ញុំដោយគោលបំណងដើម្បីលួចនៅទឹកខ្លួនសាមវិជ្ជាដើមឈើពិសេសបញ្ហាចាស់មិនតាន់បានដោះស្រាយផងនៅពេលនេះលោកគឺចាំបង្កើតនៅបញ្ហាថ្មីមែនទេឧបេងឯនៅវិញក៏បានព្យាយាមស្រែកបញ្ឈប់អ្នកទាំងអស់គ្នាប៉ុន្តែពួកគាត់មិនខ្វល់ឡើយចំណែកឯមនុស្សដែលស្ថិតនៅបាក់ផ្លូវវិស័យអង្គុយរងចាំមើលតើពួកគេទាំងអស់គ្នានេះកំពុងតែត្រៀមវាយគ្នាមែនទេកូននេះភ្លើងលឿងចឹងក៏ទៅស្ដីបន្ទោសអ្នកតែបីផងដែរពួកលោកគឺដូចគ្នាផងដែរជាសំណាងល្អហើយដែលបិសាចចំណានធានសាមិនមកបើមិនចឹងទេខ្ញុំប្រកាសជានឹងកាត់ក្បាលឆ្កែអបិសាចចំណានធានសាដើម្បីសងកំហឹងទៅកាន់រាជបងឆឹងតគុនដែលបានរងរបួសកាលពីលើកមុនពួកអ្នកទាំងអស់គ្នាក៏បានបញ្ចេញកម្លាំងនិងអាវុធចេញមកនឹងជេរគ្នាទៅវិញទៅមកចំណែកឯតាចាស់លេងហូអង្គុយលើកបែងតែចូលជាមួយនឹងហាលីពីចម្ងាយធ្វើជាមិនដឹងប៉ុន្តែជាណាស្ថានភាពបែបនេះគឺមិនបានប៉ះនឹងប្រយុទ្ធគ្នាទេហើយពួកគាត់ក៏បានចែកផ្លូវគ្នារៀងៗខ្លួនជាមកខាងក្រៅវិញលូហៃក៏និយាយអរគុណទៅកាន់លបងឡានដែលបាននិយាយស្ដីបន្តនិងចេះស្ដីទៅកាន់មនុស្សនៅបាក់ផ្លូវសុចរិតហើយនិងបាក់ផ្លូវវិសាចបើចេញកំហឹងនឹងរកខុសត្រូវឲ្យសុចបងឆឹងទៀងគុណដែលត្រូវបានពួកគេវាយឲ្យរងរបួសកាលពីលើកមុនប៉ុន្តែទោះជាណាដោយបញ្ហាដែលត្រូវបានប្រឈមមុខនៅពេលនេះវាគឺជារឿងមួយដែលពិបាកនៅក្នុងការដោះស្រាយហើយដូច្នេះគុណនេះភ្លើងនិយាយថាបើតើទិនជាមួយនឹងស្ថានភាពដែលបានកាត់ឡើងតើទិនជាមួយនឹងកុសប៉ាន់មូឡានគឺមិនខុសពីរដងទេដែលពួកគេក៏បានបើកការវាយលុកដំបងគឺមានភាពខ្លាំងក្លាយ៉ាងហើយហើយបន្តមកទៀតប្រកាសជានឹងមានភាពស្ងប់ស្ងាត់ដែលបញ្ហាដែលបានកាត់ឡើងនៅពេលនេះគឺដូចជារដងចឹងដែរសម្ព័ន្ធទាំង9តែងតែកោះហៅកម្លាំងជំនួយពីបាក់ផ្លូវសុចរិតបាក់ផ្លូវវិស័យនិងសម្ព័ន្ធធានដាវមកចូលរួមគឺដើម្បីប្រមូលកម្លាំងតតាំងជាមួយនឹងកុសប៉ាន់មូឡានដែលជារដងពួកគេតែងតែបដិសេធមិនចូលរួមទេប៉ុន្តែនៅពេលនេះស្ថានភាពខុសពីលើកមុនពួកគេក៏បានគិតខុសហើយហាលីនេះវិញនិយាយតាំងដល់ដង្ហើមធំរឿងបញ្ហាដែលបានកាត់ឡើងនៅក្នុងពិភពកុននេះគឺគ្មានអ្វីដែលគិតពីផលប្រយោជន៍រៀងៗខ្លួនទេតែយ៉ាងណាលុះហើយគាត់ក៏បាននិយាយវវែស្ថានភាពវិញទៅបើតើទិនជាមួយនឹងសង្គ្រាមលើកនេះសម្ព័ន្ធទាំង9ក៏បានដាក់ខលក្ខខណ្ឌគឺមិនអោយអ្នកទាំងអស់គ្នាខាត់បងអបប្រយោជន៍ទេសម្ព័ន្ធទាំង9ក៏បានដាក់ខលក្ខខណ្ឌគឺនឹងផ្ដល់ជូននូវទ្រព្យសម្បត្តិនិងទ្រព្យសម្បត្តិដែលមានតម្លៃជាច្រើន ច្រើនបកគោលទៅកាន់អ្នកដែលមានគុណសម្បត្តិរៀងៗខ្លួនអញ្ចឹងបើតាក់ទងជាមួយនឹងទ្រព្យសម្បត្តិទាំងអស់ហ្នឹងបាក់ទាំងអស់គ្នាពួកគេប្រកាសជានឹងមកចូលរួមជាក់ជាមិនខានហើយលើពីនេះទៀតលោកប្អូនហានណាវត្ថុធាតុផ្សំដែលលោកប្អូនហានកំពុងតែតាមស្វែងរកមើលទៅលោកប្អូនហានគួរណាស់តាឈិតរកកាន់នេះតាមស្វែងរកផងដែរទៅចោះរៀបនៅដល់ចាក់ចេញទៅហើយហាលីក៏សកលបានដឹងថាមានអ្វីមួយចាំងកាត់ឡើងនៅខាងក្រោយនោះនិយាយប្រាប់ទៅកាន់លូហៃដោយហាមើលទៅដូចជាមានអ្នកស្គាល់ម្នាក់កំពុងតែរងចាំចាំជួបខ្ញុំដូច្នេះរបស់លូហៃក៏នៅតែធ្វើដំណើរទៅមុនទៅខ្ញុំគឺសុំដោះស្រាយបញ្ហាផ្ទាល់ខ្លួនខ្លះលូហៃក៏និយាយប្រាប់ប្រសិនបើមានអ្វីដែលត្រូវពិបាកដោះស្រាយផ្សាសារដំណឹងឲ្យគាត់មកគាត់នឹងទៅជួយដោះស្រាយភ្លាមភ្លាមម្ល៉េះហើយហាលីក៏បានផ្លាស់ទីចាក់ចេញទៅលូហៃនៅវិញគាត់គឺមិនអស់ចិត្តឡើយគាត់នេះភ្លើងនិយាយថាណាហើយរបស់លូហៃមិនចាំបាច់បារម្ភអ្វីពេកទេព្រោះសម្បត្តិសម្លាញ់ហានម្នាក់នេះគេក៏ចង់វើត្រឡប់ទៅកាន់ប៉ហងហ្វាំងវិញគេប្រកាសជានឹងវើត្រឡប់ទៅកាន់យូរណាស់ហើយមិនរងចាំរហូតដល់ថ្ងៃនេះទេហើយណាហើយណាហើយពួកយើងគួរណាស់តែត្រឡប់ទៅវិញទៅលូហៃក៏និយាយទាំងដននឹងហាំធំអ្វីៗគ្រប់យ៉ាងគឺសម្ដេចទៅតាមជោគវាសនាទៅប្រសិនបើលោកប្អូនហានចង់ចាក់ចេញក៏ចាក់ចេញទៅចាស់ខ្ញុំហាននឹងសិទ្ធិច្បងឆឹងទាំងកុនគឺគ្មានសិទ្ធិបញ្ឈប់នឹងហាមឃាត់លោកប្អូនហានបានឡើយតែនៅពេលដែលលូហៃចង់ដឹងថាលោកប្អូនហានគេគឺចង់ធ្វើអ្វីអបកតនៅពេលនេះទៅដូច្នេះសាច់រឿងរបស់យើងក៏ត្រូវបានកាត់ស្លេះតែប៉ុណ្្នឹងដែរហើយយើងនឹងជួបគ្នាជាមួយនឹងភាគថ្មីៗជាបន្តទៀតអរគុណច្រើន។